ដូចជាក់ដែងបងប្អូននេះដូចខ្ញុំបញ្ជាក់អញ្ចឹងណាគឺ97ដុល្លារចុច47ដុល្លារណានៅក្នុង channel YouTube របស់ខ្ញុំអញ្ចឹងខ្ញុំចិត្តគ្រប់ហើយខ្វះតែ2ដុល្លារជាងទៀតគឺខ្ញុំអាចធ្វើការដកលុយបានណាដូចចាស់ដែង100ដុល្លារបើយើងអាចដកបានណាហ្នឹងហើយអញ្ចឹងដើម្បីរកលុយជាមួយ YouTube បានបងប្អូនចង់ធ្វើការរកលុយលឿនណាខ្ញុំប្រាប់វិធីសាស្ត្រមួយណាហ្នឹងហើយដើម្បីឲ្យឆាប់គ្រប់គោលការណ៍នៅក្នុង channel YouTube របស់បងប្អូនបងប្អូនមាន Android ឬក៏ iPhone ណានេះបើយើងនេះប្រើនិយាយទៅធ្វើម៉េចឲ្យមានបើកអ៊ីនធឺណិតបានប្រើ Chrome ក៏បានប្រើ Safari ក៏បានណាបងប្អូនវាយពាក្យថា sabayu.com មក .com ចឹងមកបងប្អូនចុចមកបើសិនជាបងប្អូនអត់មាន account ទេបងប្អូនធ្វើការ sign up account ណាបង្កើត account នៅក្នុង website មួយមកហ្នឹងហើយនេះចូល sabayu.com លើនេះក៏បានឬក៏នេះកន្លែងនេះក៏បានបើសិនជាបងប្អូនអត់ចេះបង្កើត account ទេបងប្អូនអាចធ្វើការតាក់ទង admin តាមរយៈ Telegram នេះនៅក្នុង channel YouTube ហ្នឹងហ្មងអានៅក្នុង website ក៏មាន Telegram ដែរអញ្ចឹងបងប្អូនធ្វើការបង្កើត account មួយមកណានេះអញ្ចឹងដើម្បីបង្កើត account បានណាបងប្អូនចូលឡើង sign up នេះបងប្អូនឃើញមានពាក្យ username email password បង្កើត password ហើយគ្រីសមកចូល sign up មកគឺបង្កើតបានហើយជាក់ស្ដែងបើសិនបងប្អូនចង់ធ្វើការបង្កើតលឿនដាក់លេខទូរស័ព្ទក៏បានដែរ username ដាក់លេខទូរស័ព្ទ email ដាក់លេខទូរស័ព្ទ @gmail.com ចឹងមក password ថ្មីស្រួលចាំក្រេ3ក្រេ4អញ្ចឹងណាបញ្ជាក់ password គ្រីស sign up គឺចូលបានណាហ្នឹងហើយបន្ទាប់ពីយើងចូលទៅកាន់ website នឹងបានហើយបងប្អូនចូលកន្លែង tray 3នេះចុចពាក្យ add fund ណាកន្លែងហ្នឹងគឺយើងធ្វើការដាក់លុយឥឡូវឧទាហរណ៍ថាខ្ញុំធ្វើការអឺដាក់លុយ5ដុល្លារណាហ្នឹងហើយខ្ញុំធ្វើការដាក់លុយ5ដុល្លារខ្ញុំចុចពាក្យបងប្រាក់មកនេះបន្តទៀតបងប្អូនធ្វើការ screenshot អា QR ហ្នឹងមក scan ធនាគារយើងមិនថា scan ABA ACLEDA True Money ឲ្យតែមានធនាគារបងប្អូនអាចធ្វើការ scan បាននេះលើនេះក៏បានដែរខ្ញុំសូមបើកធនាគារ ACLEDA មកខ្ញុំធ្វើការដាក់5ដុល្លារបន្ទាប់ពីយើងធ្វើការ scan ហើយបងប្អូនចូលទៅកាន់ website វិញនេះកន្លែងនេះណាហ្នឹងហើយនេះបងប្អូនឃើញនេះយើងបានធ្វើការដាក់លុយបាន5ដុល្លារមានន័យថាយើងដាក់លុយ complete ណាហ្នឹងហើយចុចលើហ្នឹងមកបងប្អូនឃើញលុយនេះណាដោយសារលុយខ្ញុំមាន200ជាងណាហ្នឹងហើយអញ្ចឹងខ្ញុំដាក់ធ្វើការដាក់5ដុល្លារបន្តមកទៀតណាបងប្អូនចូលមកកាន់ website កន្លែងហ្នឹងបងប្អូនចូលកន្លែង tray 3នេះ tray 3នេះបងប្អូនយកពាក្យ new order ណាយក new order ហ្នឹងមកបន្តមកទៀតបងប្អូនធ្វើការចាក់ទៅលើ YouTube ណាមិនថាចាក់អឺ subscriber ឬក៏ចាក់អឺម៉ោងបើសិនបងប្អូនធ្វើការនៅក្នុង YouTube បងប្អូនខ្វះខ្វះ subscriber បងប្អូនធ្វើការចាក់ subscriber ណាហ្នឹងហើយនេះអស់ចឹងមកបងប្អូនមើលនេះកន្លែងនេះណាហ្នឹងហើយចឹងអស់មើល YouTube នេះ YouTube subscriber ចុចលើហ្នឹងមកបន្តមកទៀតសេវាកម្មបងប្អូនចុចលើហ្នឹងមកនេះរើសមើលណាយើងរើសមើលតម្លៃធូរថ្លៃបាននេះនេះយកអានេះក៏បាននេះណាហ្នឹងនេះយកអា2872នេះក៏បានដែរណាហ្នឹងហើយចុចលើហ្នឹងមកបន្តមកទៀត link link ហ្នឹងគឺបងប្អូនធ្វើការ copy link copy link profile អឺ YouTube របស់យើង link link channel របស់យើងណាហ្នឹងហើយ YouTube ហ្នឹងយកមកដាក់ហ្នឹងមកណាហ្នឹងហើយអាហ្នឹងយើងធ្វើការចាក់ចំនួន subscriber តែបើសិនបងប្អូនធ្វើការចាក់ម៉ោង YouTube បើសិនបងប្អូនខ្វះម៉ោងណាបងប្អូនចូលឡើង YouTube subscriber ដូចគ្នាតែយើងយកពាក្យថា YouTube watch time នេះ YouTube watch time ហើយសេវាកម្មមានតែមួយខាងលើហ្នឹងណាហ្នឹងហើយយកអាហ្នឹងមកបន្តទៀតបងប្អូនធ្វើការ copy link copy link វីដេអូ copy link វីដេអូនៅក្នុងអឺ YouTube របស់យើងហ្នឹងហើយ copy link វីដេអូហ្នឹងមកឧទាហរណ៍ថាយើង copy link នេះចុចលើហ្នឹងមកតទៀតនេះកន្លែង share នេះកន្លែង copy link copy link វីដេអូនេះនេះយើង copy link មកយើងធ្វើការ copy link ចឹងមកបងប្អូនយកមកដាក់កន្លែងនេះ link អានោះយើងចាក់ម៉ោងយើងចាក់ម៉ោងយើងចាក់លើវីដេអូឯង copy link វីដេអូចឹងមកបន្តទៀតដាក់ចំនួនឧទាហរណ៍ថាបងប្អូនហ្វាសប្រហែលពាន់ឧទាហរណ៍ថាយើងហ្វាស1000ម៉ោងយើងចុច100ពាន់អញ្ចឹងណាហ្នឹងហើយចាក់1000ម៉ោងអញ្ចឹងមកបងប្អូនធ្វើការបញ្ជាទិញ គឺបងប្អូនរងចាំប្រហែលជា24ម៉ោងទៅ48ម៉ោងបងប្អូនចូលទៅកាន់ channel YouTube របស់បងប្អូននឹងឃើញឡើងម៉ោងឯណាហ្នឹងហើយអឺដូចចាក់ស្ដែងបងប្អូនឃើញនេះខ្ញុំរកលុយតាម YouTube ហ្នឹងហើយគឺលឿនមែនតើណាគឺខ្ញុំបាន97ដុល្លារចុច47ដុល្លារចិត្តគ្រប់កោអាចិត្តធ្វើការដកលុយណាហ្នឹងហើយហ្នឹងហើយបើសិនបងប្អូនចង់ធ្វើការរកលុយជាមួយ YouTube ឲ្យបានលឿនរហ័សបងប្អូនចូលមកកាន់ website sabayou.com ណាហ្នឹងហើយមានមានសេវាកម្មច្រើន YouTube គឺយើងអាចធ្វើការរកចំនួន subscriber ឬក៏ចង់រកម៉ោងនៅក្នុង YouTube ក៏បានដែរណាហ្នឹងហើយ Facebook TikTok អីក៏មាននៅក្នុងហ្នឹងទាំងអស់បើសិនបងប្អូនធ្វើការ boost គឺមានណាហ្នឹងហើយអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេបើសិនបងប្អូនចង់ធ្វើការរកលុយជាមួយ YouTube កុំភ្លេចណាហ្នឹងហើយ sabayou.com អរគុណ bye bye.